អ្នកទាំងអស់គ្នាតោះបើជួបខ្ញុំដល់ទៀតហើយនៅក្នុងចំណែកតោះរៀនឥឡូវនេះខ្ញុំមានមេរៀនមួយដែលខ្ញុំនឹងធ្វើបង្ហាញទៅកាន់អ្នកទាំងអស់គ្នានៅក្នុងចំណែកតោះរៀនរបស់ខ្ញុំពីការប្រើកម្មវិធី Adobe Photoshop ក្នុងការ remove background ទៅលើរូបផ្កាដែលយើងអាចយកវាទៅធ្វើជា frame ផ្សាយរបស់ poster ឬក៏ធ្វើសារលិខិតជូនពរបាននៅក្នុងកម្មវិធី Photoshop ដែល artwork នោះមាន background ពណ៌សនិងខ្មៅដែលយើងមិនអាចយកទៅប្រើប្រាស់ភ្លាមតតែបន្តទៀតយើងត្រូវតែធ្វើការ remove background វាហើយរួចរាល់ទើបយើងអាចយកទៅប្រើប្រាស់បានហើយចំណែកថា step នីមួយៗនៃការ remove background នេះមានលក្ខណៈបែបណាតោះយើងទៅរៀនទាំងអស់គ្នាឥឡូវនេះខ្ញុំមាន artwork មួយដែលធ្វើការបង្ហាញជូនដល់អ្នកទាំងអស់គ្នានោះគឺជា frame style មួយដែលយើងអាចប្រើប្រាស់នៅលើកែច្នៃជា poster ឬក៏ជារូបថតអ្វីមួយដែលយើងអាចយក frame នេះយកទៅដាក់ជាសុំជ្រុងសងខាងនៃលក្ខិកាក៏បានឬក៏ poster ក៏បានតែយើងយកវាយកទៅប្រើបែបណាជាចម្ងល់មូលហេតុដោយសារតែវាមាន background នេះ background សខ្មៅនេះនៅពីខាងក្រោយតើយើងអាចយកវាយកទៅប្រើប្រាស់ក្នុងការដាក់នៅលើលក្ខិកាផ្លាកឈ្មោះឬក៏រូបថតឬក៏សារលិខិតជូន post ណាមួយបានដែរវាណាបើវាមានជាប់ជាមួយនឹងទាំង background ពណ៌សខ្មៅហើយថ្ងៃនេះខ្ញុំនឹងធ្វើបង្ហាញអំពីការកាត់ background ចេញពី artwork មួយនេះដោយមានតែជាប់តែរូបផ្កានិងរូបមេអំបៅតែប៉ុណ្ណោះអូខេតោះឥឡូវយើងចាប់ផ្ដើមរៀនធ្វើទាំងអស់គ្នាដំបូងយើងចូលមកពាក្យថា select រួចជ្រើសរើសយកពាក្យ subject វានឹងលុបមកបែបនេះអូខេយើង select លើនេះសិនរួចយើងបន្ទាប់ពីយើង select លើ subject រួចហើយយើង select and mask អូខេ select and mask បន្ទាប់មកពី select and mask រួចណាយើងមកមើលត្រង់ចំណុចនេះយើងមើលត្រង់ថានេះ radian យើងយកវាត្រឹមខ្ញុំយកវាត្រឹម9អូខេហើយយើងយក smart radian បន្ទាប់មកយើង select លើ tool មួយនេះហើយយើងកំណត់លើទំហំរបស់វា size វាខ្ញុំយក135ឬក៏យើងអាចយកទៅជាងហ្នឹងក៏បាន130រួចយើងធ្វើការអូខេ size នេះធំពេកខ្ញុំអាចរួមដើម្បីស្រួលកាត់ចន្លោះនេះកុំឲ្យប៉ះពាល់ជាមួយនឹង artwork អញ្ចឹងយើងមើលថាកន្លែងណាដែលមិនតាន់ដាច់ background ខ្លះអូខេត្រង់ចំណុចនេះដែលមិនតាន់ជាដាច់ background នេះយើងយកវាយកមកលុបបន្ទាប់មកកន្លែងបើថាវាមានទំហំធំពេកយើងអាចបន្ថយទៀតមកតែតាមលក្ខណៈដែលយើងត្រូវការប្រើអូខេយើងលុបបន្តិចម្ដងអូខេយើងធ្វើការលុបវាសម្រាប់ការលុបនេះគឺនៅពេលដែលយើងលុបទៅលើ background នេះគឺងាយស្រួលតែបើយើងប៉ះទៅលើ artwork នេះក៏វាអាចនឹងរលុបទៅតាមអ្វីដែលយើងចង់លុបដែរតែគ្រាន់តែវាមិនលុបស្ទើរខ្លាំងទេដូចខ្ញុំគូឲ្យមើលជាក់ស្ដែងអូខេវាស៊ីតែពណ៌សនិងពណ៌ខ្មៅដែលស្ថិតជា background នៅខាងខ្នងអូខេយើងមើលនៅខាងណាអូខេនៅទីនេះយើងលុបវាយើងកុំខ្លាចប៉ះជាមួយ artwork ជាមួយរូបភាពដែលថាការម៉ាស់នេះគឺវាលុបទៅលើ background ពណ៌សនិងពណ៌ខ្មៅតែបើយើងលុបចំពោះត្រង់ចំណុចដែលមានពណ៌សនេះគឺវានឹងទៅតាមអ្វីដែលយើងគូពីលើឃើញនេះខ្ញុំគូដល់លើផ្កាក៏មានបញ្ហាដែរនេះខ្ញុំគូដល់លើរូបមេអំបៅតែបើយើងប៉ះចំទៅលើចំណុចពណ៌សទាំងអស់នេះគឺវានឹងលុបទៅតាមព្រោះយើងកំណត់នេះគឺលុបពណ៌សហើយនិងពណ៌ខ្មៅដែលជា background នៅខាងក្រោយយើងចុចពី OK ហើយយើងជ្រើសរើសពាក្យថា mask លើ layer នេះអូខេយើងបាន mask វារួចរាល់ហើយយើងអាចបង្កើតជាន័យថាវាបានលុប background រួចរាល់ 100% ឬក៏អត់យើងអាចធ្វើការបង្កើត layer ថ្មីមួយទៀតមកដើម្បីបញ្ជាក់ថា border នេះ background នេះយើងបានលុបរួចរាល់ហើយយើងទីយកមកអូខេឃើញស្អាតតែម្ដងគឺគ្មានជាប់នៅ background ពណ៌សឬក៏ពណ៌ខ្មៅ
នឹងឡើយ វីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្ណេះសូមអរគុណសម្រាប់ការតាមទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់មានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីងាយស្រួលក្នុងការខ្ញុំឆ្លើយតបនិងសូមកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំដើម្បីជាការលើកទឹកចិត្តនិងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបានបន្តទៀតពី channel តោះរៀនជួបគ្នានៅវីដេអូក្រោយពីកម្មវិធី Adobe Photoshop